ក្រោយបញ្ចេញវីដេអូរឿងទុំទាវ2021មកវីដេអូនេះត្រូវបានរិះគន់យ៉ាងចាស់ដៃបានធ្វើឲ្យប៉ះពាល់ខ្លាំងដល់តម្លៃវប្បធម៌និងសាសនាព្រមទាំងបានសំណុំពរឲ្យអាជ្ញាធរនិងក្រសួងវប្បធម៌ចាត់វិធានការឲ្យបានម៉ឺងម៉ាត់ផងដែរតែយ៉ាងណាពេលនេះក្រុមអ្នកលូកលែដែលចង់លបិនោះបានសុំទោសជាសាធារណៈហើយតែគម្រាមប្តឹងអ្នករិះគន់និងអ្នកយករឿងនេះទៅបង្ហោះបន្តផងដែរមហាជនបានអរិគុណថារឿងដែលក្រុមអ្នកលូកលែសំដែងនោះគឺមានលក្ខណៈខុសឆ្គងជាខ្លាំងជាពិសេសហាក់ដូចជាកំពុងតែប្រមាថតម្លៃស្ត្រីខ្មែរក៏ដូចជាប្រសង់ខ្មែរផងដែរជាក់ស្ដែងក្រោយពីការរិះគន់ខ្លាំងៗពីសំណាក់អ្នកទស្សនារួចមកក្រុមអ្នកលូកលែនោះក៏បានបង្ហោះសារសុំទោសផងដែរថារឿងទុំទាវ2021បែបកំ pleng ប្រសិនបើមានកំហុសខុសឆ្គងមេត្តាខន្តីអភ័យទោសព្រោះវាគ្រាន់តែជាការសម្ដែងឲ្យបងប្អូនសើចអ្វីដែលសំខាន់សម្រាប់អ្នកយកវីដេអូរឿងនេះចម្លងយកទៅកាត់តនិយាយស្ដីឌៀលកប់កប់មាត់អញ្ចឹងលុបផងរិះគន់ក្រោមខមមិនបានតែកុំជេរឌៀលហើយចម្លងដោយគ្មានការអនុញ្ញាតចូលរិះគន់ដើម្បីស្ថាបនាមានអ្នកផ្សេងថតលឹះលឹះនឹងផងមិនក៏មិនឌៀលគេទៅមិនអញ្ចឹងភ្លាមៗនោះដែរក្រុមអ្នកលូកលែនោះក៏បានបន្ថែមយ៉ាងដូចនេះថារឿងទុំទាវ2021អគុណសម្រាប់មតិរិះគន់ដើម្បីស្ថាបនាហើយក៏សុំទោសរាល់កំហុសខុសឆ្គងរបស់ក្រុមសម្ដែងពួកខ្ញុំដោយសារតែពួកខ្ញុំមិនដឹងអញ្ចឹងវីដេអូនឹងគឺខ្ញុំបានលុបរួចហើយសម្រាប់អ្នកដែលបានថតចម្លងយកទៅផុសនិយាយជេរឌៀលជាសាធារណៈទុកពេលឲ្យ24ម៉ោងសម្រាប់លុបចោលបើមិនលុបចោលនៅតែបង្ខូចគេឈ្មោះខ្ញុំជាសាធារណៈគឺមេធាវីនឹងចាត់ចែងទៅតាមផ្លូវច្បាប់ព្រោះក្រុមសម្ដែងពួកខ្ញុំបានដឹងនៅកំហុសខុសឆ្គងរបស់ខ្លួនហើយក៏បានលុបចោលភ្លាមៗផងដែរតែបាននៅតែមានចេតនាយកទៅបង្ហោះទៀតត្រៀមខ្លួនប្រឈមមុខចំពោះមុខច្បាប់ទៅអ្នកដែលចម្លងកាត់តបង្ហោះជាសាធារណៈដោយគ្មានការអនុញ្ញាតពីម្ចាស់ដើមធ្វើឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្មោះនិងកិត្តិយសរក្សាសិទ្ធិក្រុមសម្ដែងផ្ទាល់ដោយក្តីគោរពពីតេងដណាសូមក្រសួងពាក់ព័ន្ធទាំងអស់មេត្តាបើកភ្នែកជួយពិនិត្យមើលផលម្ចាស់ថ្លាមថ្លៃអើយកុំបណ្តោយពេកកុំទាល់តែប៉ះសាច់ខ្លួនឯងបានខំប្រតិកម្មអីគិតគូរជួយដោះស្រាយប្រយោជន៍រួមផងមុននឹងធ្វើអ្វីឬថតអ្វីត្រូវគិតដល់ប្រពៃណីសាសនាផងកុំចេះតែហ៊ានពេកបើអើយកុំអាងបង្កើតកំហុសហើយប្រើពាក្យសំទោសតាមក្រោយនេះគឺជាមតិរិះគន់បងប្អូននៅក្នុងបណ្ដាញសង្គម Facebook មកទល់នឹងពេលនេះខាងក្រុមអាជីក៏បានចេញមុខមកសុំទោសជាសាធារណៈចំពោះកំហុសខុសឆ្គងនេះស្របពេលមានមតិជាច្រើនចង់ឲ្យខាងក្រសួងធម្មការនិងសាសនាចេញមុខចាត់វិធានការទៅតាមផ្លូវច្បាប់ចំពោះរឿងរ៉ាវមួយនេះខ្ញុំហែមសេហាកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដោយគ្រីមហ្វឺមិក3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះណាញ់កាហ្វេមិក3រសជាតិដើមធម្មជាតិឈ្ងុយឆ្ងាញ់លើពីកាហ្វេធម្មតាទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក